ូបងបាទបងមកពីខាងណាដែរបាទមកពីខេត្តបូកភ្នំបាទបាទបាទអរគុណច្រើនព្រោះថ្ងៃនេះយើងមានកម្មវិធីពិសេសផ្ដល់ជូនសម្រាប់បងដែលជាផលិតផលម៉ាកនេះកសិកម្មរបស់យើងបាទបាទបាទយកទៅប្រើប្រាស់យើងផ្ដល់ជូនបញ្ចុះតម្លៃហើយយើងមានការចាប់រង្វាន់ថាបាទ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 អញ្ចឹងសម្រាប់ផលិតផលម៉ាកនេះកសិកម្មនេះគឺផលិតផលមួយដែលមានគុណភាពខ្ពស់អញ្ចឹងបងយកទៅប្រើទៅអរគុណបងហើយយើងមានបានតនីក្នុងការប្រើប្រាស់បាទបាទអញ្ចឹងសម្រាប់ផលិតផលម៉ាកនេះកសិកម្មជា brand របស់ក្រុមហ៊ុនមេឡេងយូក្រុបបាទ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 សុខសบายបាទអីមានជួយដែរអីឈ្មោះខេងលេងបាទទៅពោនៅខាងណាដែរអីទៅពោនៅសាសួងបញ្ហាដល់អីណាចាដល់អត់អីដែរឃើញតែគេទិញហើយគេមកទិញទៀតបាទតែគេមានចាគេថាម៉ាក់ហ្នឹងល្អហ្នឹងហើយអរគុណបាទបាទជួយសួរខ្ញុំមានជួយដែរហៀអឺខ្ញុំឈ្មោះថៃវ៉ាន់ហៀនៅទៅពោហៀនៅម្ដុំណាដែរហៀអើដែលពួកខ្ញុំនៅផ្សារសួងនៅកន្លែងចំមោះជ្រូកគូកោកោមាសហ្នឹងបាទបាទហ្នឹងហើយតែយើងអតិថិជនយើងលក់ដាច់ម៉ូទ័រដូចជានេះកតិចអីហ្នឹងវាលក់យ៉ាងដាច់គូសំទៀតហើយបាទព្រោះនេះកតិចតម្លៃវាដូចថាសំរុំបាទបាទបាទប្រកម្មបងផ្សារធំអញ្ចឹងបងប្រើម៉ូទ័រអស់រយៈបាទអស់អស់ប្រហែលប្រមាណម៉ូទ័រក្នុងមួយថ្ងៃបងត្រូវចាយកូនជាងប្រមាណអ្នកអត់ច្រើនដែរហ្នឹងវាគិតទៅវាប្រើរយៈពេលជូរហ្នឹងវាប្រើចាយពេលរបស់ប្រើទិញមកប្រើហ្នឹងវាទិញវាអស់ច្រើនដែរអស់ប្រហែលប្រមាណគ្រឿងដែរបងផលិតផលអាយបណ្ដប់20 30គ្រឿងហើយព្រោះវាយើងយូរហើយហើយដើម្បីបានបងជ្រើសរើសម៉ាកនេះកតិចព្រោះអាម៉ាកនេះកតិចនេះវាប្រើវាស្រួលប្រើវាមិនវាធន់តែមិនទៅមានបញ្ហាច្រើនដោយរបស់ផ្សេងផ្សេងជាងវ៉ាបាទនៅម្ដុំនេះម្ដុំហើយគេហៅគោមការស្នោបាទមួយរៀវអឺរត់ថ្ងៃបងប្រកបមួយ100ដែរគាត់ទៅសកម្មដៃសកម្មដៃជាងហ្មងជាងដៃហ្មងបាទជាងដៃអង្គរមួយរយជាងដៃនេះប្រហែលឆ្នាំទេបងទៅវាប្រហែល7ឆ្នាំហើយបង7ឆ្នាំយូរក្រងទៅហ្នឹងបាទហើយប្រើឧបករណ៍ជាងនេះប្រើឧបករណ៍មានអីខ្លះបងគោវាមានតកាត់តើកាត់បាទតាបកតាឆាប់តើស្មាននិយាយទៅនិយាយទៅរួមទៅសកម្មដៃទៅការម៉ូទ័រនេះបាទគឺមានច្រើនបាទច្រើន